បាទសូមជម្រាបសួរជាបន្តទៅនេះសូមរីករាយស្ដាប់ជាមួយនឹងខ្ញុំបាទតាមរយៈចម្រៀងមីបတ်ដែលមានចំណងជើងថាអោវាសនាខ្ញុំបទចម្រៀងនេះគឺជាស្នាដៃនិពន្ធផ្ទាល់របស់រូបខ្ញុំនិងលេងហ្គីតាដោយលោកពូខ្ចៅពេជ្រសូមផ្ញើជូនដល់ពុកម៉ែបងប្អូនទាំងអស់ស្ដាប់កំសាន្តនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីនេះដែរដោយសារមានការនឹករលឹកដល់មិត្តភ័ក្ដិបងប្អូនខ្លាំងពេកបានសូមផ្ញើកម្រងបទចម្រៀងនេះជូនសូមរីករាយស្ដាប់ដូចតទៅអងអោរាត្រីសែនស្ងាត់ជ្រងំអាសូរខ្ញុំអង្គុយក្រៀមក្រំឯកានឹកស្រុកកំណើតធ្លាប់រស់សុខខាននឹកស្រែចំការស្ទឹងត្រពាំងអូខ្ញុំជាកសិករមកពីស្រុកឆ្ងាយឃ្លាតអើពុកម្ដាយឃ្លាតបងឃ្លាតនើយអូនមិត្តភ័ក្ដិរាប់អានក៏ខានជួបជួនបងប្រត់មាសមួនបណ្ដូលស្នេហាអោក្រុងប៉ារីអ្នកល្អមិនលេះទេគួរតែខ្ញុំលះហើយពីក្តីទុកខាព្រោះរកការងារបានដូចប្រាថ្នាតែចិត្តនៅតែសោកកាព្រោះឃ្លាតគ្រួសារសែនឆ្ងាយគ្រប់ពេលវេលានឹងត្រៀលុងលក់ស្រមៃឃើញច្បាស់សម្រងស្រងឆោមឆាយពុកម៉ែបងប្អូនមីងញាទាំងឡាយតើពេលណាឡើយបានរួមជួបជុំគ្នាអើប្រាប់ថាខ្ញុំពិតជាស្រឡាញ់អ្នកទាំងអស់គ្នាខ្លាំងណាស់សូមអរគុណ